بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ចូលយើងពិចារណានៅប្រសាសន៍របស់នបីយើងមូហាម៉ាត់ដុនសល្លឡោះសាឡាមដែលលោកបានរំលឹកប្រាប់សាហាបត្តិរបស់លោកអំពីប្រលឹងរបស់មនុស្សរបស់អ្នកដែលមានជំនឿនិងរបស់អ្នកដែលមិនមានជំនឿនៅពេលដែលអល់ឡោះជាម្ចាស់បានកំណត់ពេលវេលាដើម្បីហូតយកប្រលឹងទៅហើយបុគ្គលនោះទទួលមរណភាពថាតើប្រលឹងរបស់អ្នកមានជំនឿនឹងអល់ឡោះនិងអ្នកដែលមិនមានជំនឿនឹងអល់ឡោះជាម្ចាស់តើវាសនារបស់គេទៅជាយ៉ាងណាគឺមានបញ្ជាក់នៅក្នុងហាឌីសដែលនាំមកដោយអាល់បារ៉ូអ៊ីប្នូអាហ្ស៊ីបរ៉ាឌីយ៉ាឡោះអានហ៊ូដែលលោកបានមានប្រសាសន៍ថាខរជណាមារ៉ាស៊ូលឡាហ៊ីសុលឡាសឡាមហ្វីជណាហ្សាទីនហ្វីជណាហ្សាទីរ៉ាជូលមីនអ៊លអានសារហ្វាន់តាហៃណាអ៊ីឡាលកបរហ្វាឡាម៉ាយូឡាហាត់ហ្វាជាលាសារ៉ាស៊ូលឡាហ៊ីសុលឡាសឡាមវ៉ាជាលាសណាហោលហ៊ូកាអានអាឡារូអ៊ូស៊ីណាអ៊ត់តៃរវ៉ាហ្វីយាឌីហ៊ីហ៊ូដុនينكت به الارض فرفع راسه فقال មានន័យថានៅពេលមួយគឺពួកយើងបានចេញទៅជាមួយនឹងរ៉ាស៊ូលឡោះអ៊ីសសឡាមក្នុងការរៀបចំសាកសពឲ្យបរោះពពួកអាន់សតម្នាក់ដែលទទួលមរណភាពលោកបរោះបាននិយាយថានៅពេលដែលយើងទៅដល់កូបូរគេកំពុងតែចាប់ផ្ដើមលៀងលះហាត់ពេលនោះរ៉ាស៊ូលឡោះអ៊ីសសឡាមលោកបានអង្គុយចុះហើយពួកយើងក៏នាំអ្នកអង្គុយជុំវិញរ៉ាស៊ូលឡោះអ៊ីសសឡាមពេលដែលអង្គុយនោះគឺបារ៉ាក៏បាននិយាយថាវាហាក់បីដូចជាមានសត្វកំពុងតែហើរទៅលើក្បាលសំដៅទៅលើថាហាក់បីដូចជាអារម្មណ៍របស់គាត់នោះគឺញាប់ញ័រឬក៏មានស្ថានភាពភ័យខ្លាចហើយនៅពេលយើងមូហាម៉ាត់សឡាមនៅនឹងដៃរបស់គាត់គឺមានឈើមួយកំណាត់ដែលលោកចុចទៅលើដីពេលនោះលោកបានយកក្បាលឡើងហើយបាននិយាយថាអស្តាអ៊ីซูប៊ីឡាហ៊ីមីនអាซาบិលកបរីមរតៃនអូសាឡាសាចូលពួកអ្នកទាំងអស់គ្នាសូមព្រះអម្ចាស់ឲ្យបញ្ជាអំពីអាសាបនៅក្នុងកូបូតលោកថាដូចនេះ2ដងឬក៏3ដងសូមមកឡាបន្តមកលោកបាននិយាយថាអ៊ីនណាល់អាប់ដលមូមីនាអ៊ីហ្សាកានាហ្វីអ៊ីនគីតាអ៊ីមីនាឌុនយ៉ាវ៉ៃកវ៉ៃខ្បាលមីនាអាខីរ៉ាណាហ្សាលៃឡៃហ៊ីមាឡាអ៊ីកាតុមីនាស៊ីម៉ាប៊ីដុលវូយូហ៍កាអានវូយូហ៍ហុំអាស៊ាំម៉ាហុំកាហ្វានុមីនាលមីនអកហ្វានិលជណ្ណាوحنوط من حنوط الجنة حتى يجلس منه بدل البصر نبي បានមានប្រសាសន៍ថានៅពិតប្រាកដណាស់បំរើរបស់អល់ឡោះជាម្ចាស់គ្រប់រូបខ្ញុំអល់ឡោះអ្នកដែលមានជំនឿពេលណាហើយដែលផុតរលត់ពីឌុនយ៉ានេះតើមានន័យថាដល់ថ្ងៃវ៉ាហ្វាត់ហើយបោះជំហានចូលទៅថ្ងៃអាខិរ៉ាត់គឺជាអលំបរហ្សះនោះមឡាអ៊ីកាត់ពីមឡាអ៊ីកាត់អំពីមេឃនឹងចុះមករកបុគ្គលនោះហើយមឡាអ៊ីកាត់ដែលចុះមកសម្រាប់អ្នកដែលមានជំនឿនេះគឺទឹកមុខរបស់គាត់ស្រស់ស្រាយស្អាតបាតប្រៀបបានដូចជាព្រះអាទិត្យនៅលើទឹកមុខរបស់គាត់នៅលើផ្ទៃមុខរបស់គាត់ផងដែរហើយនាំមកជាមួយនឹងកាហ្វាន់ដែលស្ថិតនៅក្នុងចំណោមកាហ្វាន់ដែលយកពីសុរកាមកហើយនឹងហានូតគឺគ្រឿងក្រអូបដែលយកពីសុរកាមកផងដែររហូតដល់ចុះមកដល់ក្រោមមកដល់មួយយប់នេះបុគ្គលដែលជិតស្លាប់នេះគឺមឡាអ៊ីកាត់ទាំងអស់នេះអង្គុយឆ្ងាយពីបុគ្គលដែលជិតនឹងមរណភាពនេះប្រហែលជាមួយយោជន៍មន្តលវសតមួយយោជន៍ប
បន្ទាប់មកសុំមកយុយីអ៊ូម៉ាឡាគុលម៉ោតហាត់តាយ៉ាជីលីសអិនដារ៉ាស៊ីបន្ទាប់មកបាម៉ាឡាកលម៉ោតដែលមានតួនាទីជាអ្នកដែលហូតយកប្រលឹងសត្វលោកទាំងអស់ដែលក្នុងនោះគឺមានមនុស្សផងដែរនោះគឺបានមកអង្គុយនៅក្បែរក្បាលរបស់បុគ្គលដែលនឹងទទួលមរណភាពនេះឯងហ្វាយ៉ាគូលូអៃយ៉ាទូហាន់នាហ្វ្សុលតៃយីបាបន្ទាប់មកម្លាយកលម៉ោតបាននិយាយទៅកាន់ប្រលឹងថាប្រលឹងរបស់បុគ្គលនោះថាអោប្រលឹងដ៏ស្អាតស្អំអូខ្រូជីអ៊ីឡាមាហ្វិរ៉ាទីមីនអល់ឡោះវ៉ារីឌ្វានចូលអ្នកចេញមកចូលចេញមកដោយទៅរកការសន្តោសប្រណីនិងការរីដោពីអល់ឡោះស៊ុបហានវ៉ាតាឡាកាលាហ្វតខ្រូជូតស៊ីលូកាម៉ាតស៊ីលុតកតរូកតរតុមិនហ្វីសហ្វីសិកាហ្វាយ៉ាខូឌូហូហ្វាអ៊ីហ្សាអខាដាហាឡាំយ៉ាដូហាហ្វីយ៉ាឌីហ៊ីតរហ្វៃនិនហតាយ៉ាខូឌូហាវ៉ាយ៉ាជីអាលូហាហ្វីហ្សាលីកាលកាហ្វានីវ៉ាហ្វីហ្សាលីកាលហានូតចឹងដល់ពេលយើងបានបន្តថានៅពេលដែលប្រលឹងចេញមកនេះព្រាមបានដូចជាទឹកដំណក់ទឹកដែលហូររមៀលចេញពីមាត់កែវឬក៏ឧបករណ៍ដាក់ទឹកមានន័យថាចេញតាមស្រួលមកប្រលឹងរបស់អ្នកដែលមានជំនឿម្លែកកាត់ក៏បានចាប់យកប្រលឹងនេះពេលដែលចាប់ហើយគឺម្លែកកាត់អត់លែងទេអត់លែងពីដៃសុបអីតែមករំពេចណាក៏អត់លែងដែររហូតដល់ម្លែកកាត់នេះយកប្រលឹងនេះទៅរុំជាមួយនឹងកាហ្វាន់ដែលយកពីឋានសួគ៌មកហើយនឹងគ្រឿងក្រអូបដែលយកពីឋានសួគ៌មកបន្ទាប់មកវាយ៉ាខ្រូជូមីនហាកាកអតយ៉ាប៊ីណាហ្វហាទីមមីស្គីនវូជីដាអាឡាវូជីដាសអាឡាវ៉ាន់ហ៊ីឡាចឹងវិភាយចេញនៅគ្រឿងអនុកោគ្រឿងក្រអូបនេះវិភាយចេញនៅធាតុក្រអូបរបស់វានេះប្រៀបបានដូចជាឬក៏ល្អជាងណាគ្រឿងក្រអូបដែលមាននៅលើដុនយ៉ានេះហ្វាយ៉ាសអាឌូណាប៊ីហាហ្វាឡាយ៉ាមុរូណាអាឡាម៉ាឡៃមីនលម៉ាឡៃកាតអ៊ីឡាកោលូម៉ាហាហ្សារូហុតបៃឌីបូហ្វាយ៉ាកូលូណាហ្វូឡានអ៊ីប្នូហ្វូឡានប៊ីអះសានីអស្មាអ៊ីហ៊ីឡាទីកានូយូសាំមូណាហូប៊ីហាហ្វីឌុនយ៉ាហតតាយន្តហូប៊ីអ៊ីឡាសម៉ាអ៊ីឌុនយ៉ាចឹងម្លែកកាត់នេះក្រោយពីកាហ្វាន់ហើយក៏បាននាំយកណានាំយកនៅប្រលឹងដ៏ល្អនេះពេលដែលនាំយកទៅនេះឡើងទៅលើនេះគឺពេលណាដែលឆ្លងកាត់ក្រុមពពួកម្លែកកាត់ដែលយើងមើលមិនឃើញប៉ុន្តែអល់ឡោះឲ្យមាននោះពពួកម្លែកកាត់ទាំងអស់នោះតែងតែសួរថាតើវាជាប្រលឹងប្រលឹងល្អនេះជារបស់ណាណាចឹងម្លែកកាត់ដែលមានតួនាទីនាំនោះឆ្លើយប្រាប់ថានេះគឺជាប្រលឹងរបស់បុគ្គលនេះបុគ្គលនេះរំលឹកឈ្មោះដ៏ល្អដែលគេតែងតែហៅនៅលើដុនយ៉ានេះរហូតដល់មេជាន់ទី1គឺមេដែលយើងឃើញថានៅខាងលើក្បាលរបស់យើងដែលទៀបជាងគេនេះគឺមេដុនយ៉ានេះឯងពេលនឹងម្លែកកាត់ Fayyas taftihuna lahu fayuftalahu អញ្ចឹងម្លែកកាត់ដែលមានតួនាទីនាំទៅនេះគឺសុំម្លែកកាត់ដែលយាមទ្វារមេនេះដើម្បីបើកទ្វារមេដើម្បីនាំប្រលឹងនេះទៅចឹងម្លែកកាត់គ្រប់រូបដែលនៅម្លានោះដែលបានឆ្លងកាត់ទៅហើយជួបប្រលឹងដ៏ល្អតែងតែលើកទឹកចិត្តរឌូអាសូមទៅអល់ឡោះជាម្ចាស់ឲ្យបុគ្គលនេះឲ្យបុគ្គលនេះរហូតដល់ចប់នៅមេឃជាន់ទី7ហ្វាយ៉ាគូលុលឡោះពេលនឹងអល់ឡោះហ៊ូសុបហានអាឡាទ្រង់បានមានបន្ទូលថាអុកទូប៊ូគីតាបអាប់ឌីហ្វីអ៊ីលីហ៊ីនវ៉ាអ៊ីឌូហ៊ូអ៊ីឡាលអាឌីហ្វាអ៊ីននីមីនហាខលកតូហ៊ុមវ៉ាហ្វីហាអ៊ូអ៊ីឌូហ៊ុមវ៉ាមីនហាអូខ្រីជូហ៊ុមតារ៉ាតានអូខ្រ៉ាចឹងអល់ឡោះបានមានបន្ទូលថាចូលអ្នកចូលពួកអ្នកសម្ដៅទៅលើម្លែកកាត់ដែលមានតួនាទីចូលពួកអ្នកកត់ត្រាខ្ញុំរបស់យើងនៅក្នុងអ៊ីលីជីនបញ្ជាអ៊ីលីជីនបន្ទាប់មកវ៉ាអ៊ីឌូហ៊ូអ៊ីឡាលអាបន្ទាប់មកចូលបញ្ជូនប្រលឹងនេះទៅដីវិញហ្វៃនីមិនហាខលកតូហុមពីដីនេះហើយដែលយើងនឹងពង្រោះវាឡើងវិញហើយពីដីនេះដែរគឺយើងពីដីនេះដែរយើងបង្កើតវា
ហើយពីដីនេះដែរយើងនឹងពង្រួមយើងឲ្យវាវិលទៅវិញហើយពីដីនេះដែរក៏យើងនឹងពង្រួមវាឡើងវិញម្ដងទៀតនេះគឺជាសារធាតុរបស់មនុស្សដែលអល់ឡោះជាម្ចាស់បង្កើតពីដីឲ្យវិលទៅរកដីវិញហើយទ្រង់នឹងពង្រួមមនុស្សឡើងវិញកាលហ្វាទូអាដូរូហូហូហ្វីជាសាឌីហ៊ីចឹងនប៊ីបានមានថាថាពេលហ្នឹងព្រលឹងដល់អល់ឡោះបើបញ្ជូនមកវិញគឺបញ្ជូនមកបញ្ចូលទៅក្នុងបដិនដែលនៅក្នុងគូបុននេះឯងចឹងបានមានរីវយ័តមួយចំនួនរីវយ័តផ្សេងទៀតបញ្ជាក់ប្រាប់ថាពេលដែលយើងគូបតដាក់មួយយ័តចូលទៅក្នុងដីហើយនេះពេលដែលយើងដើរចេញផុតនេះរស់អល់ឡោះដាក់ចូលទៅអ្នកដែលស្លាប់នឹងដឹងខ្លួនហើយរហូតដល់លឺសម្រាប់ជាអ្នកដែលទៅគូបតនឹងដើរចេញនេះគឺជារឿងពិតវាជាការងាររបស់អល់ឡោះហ៊ូសុបហានតាឡាហើយ يأتيه ملكان فيجلسانه فيقولان له من ربك ចឹងនៅពេលដែលព្រលឹងចូលមកដងមកដល់បណ្ដានហើយនេះពេលនឹងមឡៃកាត់2នាក់មករកមួយយ៉ាត់ហ្នឹងហើយបានឲ្យមួយយ៉ាត់នេះឡើងអង្គុយហើយបានសួរចាប់ផ្ដើមសួរសំណួរទៅលើបុគ្គលដែលស្លាប់នេះថា man rabbuka តើអ្នកណាជាម្ចាស់របស់អ្នក fa yaqulu rabbi allah ចឹងបរោះដែលជាអ្នកដែលមានជំនឿព្រលឹងរបស់អ្នកដែលមានជំនឿឆ្លើយចំពោះ Allah ថាម្ចាស់របស់ខ្ញុំគឺ Allah fa yaqulani lahu ma dinuka មឡៃកាត់សួរសំណួរទី2ទៀតថាចុះសាសនារបស់អ្នកឯងជាសាសនាអី fa yaqulu dini al-islam សាសនារបស់ខ្ញុំគឺសាសនាអ៊ីស្លាម fa yaqulani lahu ma hadha ar-rajul alladhi bu'itha fiikum តោះមឡៃកាត់សួរសំណួរទី3ថាចុះបរោះដែលគេតែងតាំងក្នុងចំណោមអ្នកឯងនោះជាអ្នកណា Fayaqul ប្រលឹងរបស់អ្នកដែលមានជំនឿឆ្លើយថា Huwa Rasulullah នោះគឺជារ៉ាសូលរបស់ Allah Subhanahu wa ta'ala Fayaqulani lahu ma 'ilmuka ឡាយកាត់សួរសំណួរបន្តទៀតថាហេតុអីបានជាអ្នកឯងដឹង Fayaqul qara'tul kitab fa amantu bihi wa saddaqtu ដោយសារខ្ញុំដឹងថានោះជារ៉ាសូលរបស់អល់ឡោះដោយសារខ្ញុំអានគីតាបអល់ឡោះគឺអល់កូរ៉ានហើយខ្ញុំមានជំនឿនឹងកូរ៉ានហើយខ្ញុំជឿជាក់នឹងកូរ៉ានចឹងតាមរយៈអិលមូទាំងអស់ដែលខ្ញុំបានទទួលនេះតាមរយៈការអានកូរ៉ានអត់មានអានអ្វីទេហ្វាយូណាឌីមូណាឌីមីនសាម៉ាពេលនឹងមឡាអ៊ីកាដែលមានទូនេទីក៏ប្រកាសឡើងថាអានសវដាកានអាប់ឌីខ្ញុំរបស់យើងគឺសច្ចៈយុត្តិធម៌មែនទេfafrusuhu min al-jannah wa albisuhu min al-jannah ចង់ចូលពួកអ្នកទាំងអស់គ្នាដែលមានទូនាទីហ្នឹងគឺឲ្យមានកំរាលចេញពីសុរ្ហ្គមកឲ្យគាត់ហើយហើយស្រោលនៅសំលៀកបំពាក់ពីសុរ្ហ្គឲ្យគាត់ហើយទៅទូលនៅអ្នកមកពីទីនោះហើយ waftahu lahu baban ila al-jannah ហើយបើកទ្វារឲ្យបុគ្គលនេះបានឃើញរហូតដល់ឋានសួគ៌ឲ្យឃើញហើយស្រេចកាលាហ្វាយាទីមីនរូហ៊ីហាវ៉ាទីបហាវ៉ាយុហ្វសាហូលហូហ្វីកបរីមដលបសរហើយពេលនោះគឺរោហ៊ីហីមិនរោហ៊ីហីគឺណែរសជាតិនៃសុរ្ហ្គក្លិនក្រអូបរបស់សុរ្ហ្គគឺបានសាយភាយមកដល់បុគ្គលនេះហើយស្រេចព្រលឹងរបស់អ្នកដែលមានជំនឿក្នុងគូបតហើយស្រេចហើយគូបតនឹងគឺវាទូលាយវាទូលាយព្រៀបបានដូចជាធំរហូតដល់ផុតកទុយភ្នែកមិនចង្អៀតដោយអ្វីដែលយើងឃើញនោះទេវយតិហ៊ីរ៉ាយូលុនហាសានុលវ៉ាជីហីហើយក៏មានរូបបរោះម្នាក់មកឈរចំពោះមុខហើយទឹកមុខស្អាតមកចំពោះមកឈរចំពោះមុខមួយយ៉ាត់នេះហូសនុសៀបសំលៀកបំពាក់ក៏ល្អបៃជីបុរីក្លិនក្រអូបណែហ្វាយាគូលូអាប់សិតប៊ីលឡាឌីយាសុររុកាមានន័យថារូបភាពនេះបាននិយាយទៅកាន់បុគ្គលដែលជា
មួយយិតដែលស្លាប់ទៅនោះបាននិយាយថាខ្ញុំសូមស្វាគមន៍នៅអ្វីដែលធ្វើឲ្យអ្នកសប្បាយរីករាយហើយយ៉ាមូកលឡាឌីគុនតតូអាត់ថ្ងៃនេះគឺជាថ្ងៃរបស់អ្នកឯងដែលគេសន្យាឲ្យហើយដែលស្អឲ្យអ្នកឯងហ្វាយាគូលូលហូមិនអន្តាពេលនោះបរោះនោះបានសួរទៅកាន់មានន័យមួយយិតដែលស្លាប់ទៅហើយនោះសួរទៅកាន់រូបសំណាក់នេះថាមិនអន្តតណៃជាណាហ្វាវ៉ាយូហូកលវ៉ាយូហូយ៉ាជីអូប៊ីលខៃទឹកមុខរបស់អ្នកឯងគឺទឹកមុខដែលនាំនូវផលល្អតាមខ្ញុំមើលហ្វាយាគូលូអានាអាមាលុកសាលីខ្ញុំនេះគឺជាអាមាលសាលីរបស់អ្នកឯងនឹងហើយដែលអ្នកឯងបានធ្វើនៅទុនយ៉ានេះហ្វាយាគូលរ៉ាប់ប៊ីអគីមីសាអះរ៉ាប់ប៊ីអគីមីសាអះអត្តាអរជាអ៊ីឡាអះលីវ៉ាម៉ាលីពេលនឹងប្រលឹងរបស់អ្នកដែលស្លាប់ដែលជាអ្នកមានមូនមាននៅបាននិយាយសូមទៅអរព្រះអម្ចាស់ថាអរអម្ចាស់ជាម្ចាស់សូមឲ្យឆាប់ដល់ថ្ងៃគៀមមកសូមអល់ឡោះជាម្ចាស់ឆាប់ឲ្យបានដល់ថ្ងៃគៀមមកដើម្បីខ្ញុំបានវិលត្រឡប់ទៅរកក្រុមគ្រួសាររបស់ខ្ញុំវិញនេះគឺជាដំណើរនៃការហូតញាវានិងដំណើរនៃភាពសប្បាយរីករាយតាំងពីក្នុងកពុទ្ធរបស់ព្រលឹងរបស់អ្នកដែលមានជំនឿនឹងអល់ឡោះហ៊ូសុបហានវតាឡា